ព្រះសម្មាសម្ពុទ្ធទ្រង់ញ៉ាងសេចក្តីត្រេកអរ នៃសាខ្ជា ទាំងឡាយឲ្យចម្រើនព្រះអង្គឈ្នះមាហើយបានដល់នៅភាពជាបុគ្គល ប្រសើរបំផុត ទ្រង់រែករាយចំពោះធម៌ដែលព្រះអង្គត្រាស់ដឹងលើអបរាជិតបាឡាងជាជយមង្គ គោ ល ទៀបគោពោធិព្រឹក ត្រង់ចិនផែនដីដូចជាស្លឹងឈូងជាទីអភិសេកនៃព្រះពុទ្ធគ្រប់ព្រះអង្គយ៉ាង ណាមិញ សូមឲ្យអ្នកជាបុគ្គលមានជំនាឈ្នះអស់សត្រូវយ៉ាងនោះឯងសុណា ខាតាំង សុមៀងចលៀងសុពភាតាំងសុហតិតាំងសុខណោសមោតោចសយតាំងព្រមចារិ សុពេ ណាដែលសត្វទាំងឡាយប្រព្រឹត្តល្អដោយកាយវាចាចិនពេលនោះឈ្មោះថាជានាខាតរកល្អ ជាមង្គលល្អជាពេល ភ្លឺស្វាងល្អជាពេលនៃអរុណល្អជាខណ្ឌល្អជាយមល្អទៀនដែល បុគ្គលបាន បូជាហើយដល់ព្រមចារីបុគ្គលទាំងឡាយក្នុងពេលនោះឈ្មោះថាជាគ្រឿងបូជាល្អ បតិខេណង កាយកម្មងវាចាកម្មងបតិខេណងបតិខេណងមโนកម្មង បនិធិទេបតិ ខេណាក្នុងថ្ងៃនោះកាយកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនវិជ័យកម្ម ក៏ឈ្មោះថានាំ ឲ្យមានសេចក្តីចម្រើនមโนកម្មក៏ឈ្មោះថានាំឲ្យមានសេចក្តីចម្រើនសេចក្តីប្រាថ្នាទាំងឡាយរបស់អ្នកទាំងនោះ ក៏ឈ្មោះថានាំឲ្យមាន សេចក្តីចម្រើនបតិកេណានិខាត្វានិលផន្តទេបតិកេនេបុគ្គលដែលបានធ្វើនៅកាយកម្មវិច័យកម្មមโนកម្មគួរដល់នៅសេចក្តីចម្រើនយ៉ាងនេះហើយ ក៏រមែងបាន ដល់នៅប្រយោជន៍ដ៏ចម្រើនទាំងឡាយ។